បាទសូមអនុញ្ញាតគោរពជម្រាបសួរអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តដែលនិយមតាមដាននៅព័ត៌មានរបស់តារាទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានវិលត្រឡប់មកជួបខ្ញុំបាទសាជាថ្មីនៅថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្គាល់តារាខ្មែរចំនួន10រូបដែលជាកូនកាត់ខ្មែរបរទេសបាទចង់ដឹងថាតើតារាខ្មែរទាំង10រូបនោះជានរណាខ្លះបាទសូមតាមដានជាមួយខ្ញុំបាទតែមុននឹងតាមដានសូមអស់លោកអ្នកនាងកញ្ញាជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងសម្រាប់ Channel ខ្ញុំបាទផងដើម្បីគ្រប់គ្រងនិងទទួលបាននៅព័ត៌មានពាក់ព័ន្ធនឹងតារាជារៀងរាល់ថ្ងៃបាទនៅក្នុងសង្គមសិល្បៈខ្មែរមានតារាសម្ដែងក៏ដូចជាតារាចម្រៀងជាច្រើនដែលមានឈាមជ័របរទេសដោយអ្នកខ្លះកាត់រហូតដល់បិសាសក៏មានថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍ប្រិមិត្តទឹកស្គាល់តារាខ្មែរកាត់បរទេសចំនួន10រូបដូចខាងក្រោមទី1កញ្ញាម៉ាយ៉ាកញ្ញាម៉ាយ៉ាជាតារាសម្ដែងនាងជាកូនកាត់ខ្មែរអាឡឺម៉ង់ដែលមានម្ដាយជាជនជាតិខ្មែរនិងឪពុកជាជនជាតិអាឡឺម៉ង់ទី2គឺលោកស៊ូលីវ៉ាន់ហែលជាជនជាតិខ្មែរកាត់អ៊ីតាលីលោកស៊ូលវីវ៉ាន់អ៊ីវគឺជាតារាសម្ដែងម្នាក់ទី3គឺលោកសួនរ៉ានីរ៉ាស៊ីនីជាតារាសម្ដែងកូនកាត់ខ្មែររុស្ស៊ីដែលមានម្ដាយជាជនជាតិរុស្ស៊ីនិងឪពុកជាជនជាតិខ្មែរទី4គឺអ្នកនាងប៊ីរីយ៉ាជាតារាសម្ដែងកូនកាត់ខ្មែរឥណ្ឌាទី5លោកណាផាត់ចិនដាវងដែលហៅថាដែនសក្តាគឺជាតារាសម្ដែងខ្មែរកាត់ថៃដោយម្ដាយជាជនជាតិខ្មែរនិងឪពុកគឺជាជនជាតិថៃទី6គឺលោកតាំងហួណាមហៅប៉ាវផ្លយគឺជាតារាសម្ដែងនិងតារាចម្រៀងកាត់ថៃដែលមានឪពុកជាជនជាតិថៃនិងម្ដាយគឺជាជនជាតិខ្មែរទី7គឺកញ្ញាហងម៉ានីតាកញ្ញាហងម៉ានីតាគឺជាតារាសម្ដែងនិងម៉ូដែលកូនកាត់ខ្មែរបារាំងដែលមានម្ដាយជាជនជាតិខ្មែរនិងឪពុកគឺជាជនជាតិបារាំងទី8ស្តេឡាស្តេឡាគឺជាតួសម្ដែងដែលមានឪពុកជាជនជាតិប៊ុលហ្គារីនិងម្ដាយជាជនជាតិខ្មែរទី9មេឡាជាជនជាតិខ្មែរបារាំងក្នុងនោះមានម្ដាយជាជនជាតិខ្មែរនិងឪពុកគឺជាជនជាតិបារាំងទី10សោម៉ាសោម៉ាគឺជាកូនខ្មែរកាត់បារាំងមានឪពុកជាជនជាតិបារាំងនិងម្ដាយគឺជាជនជាតិខ្មែរបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តទើបតែបានតាមដានស្ដាប់ក៏ដូចជាទស្សនានៅព័ត៌មានដែលមានចំណងជើងថាតារាខ្មែរ10រូបដែលមានឈាមជ័រជាកូនកាត់ខ្មែរបរទេសបាទនៅពេលនេះគឺបានបញ្ចប់ទៅហើយបាទខ្ញុំបាទក៏សូមអធិស្ឋានអភ័យទោសចំពោះការអានព័ត៌មានប្រសិនបើជាការអានខុសពាក្យពេចន៍ឬក៏ខុសឈ្មោះរបស់តារាណាមួយបាទនឹងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអស់លោកអ្នកនាងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានព័ត៌មានរបស់ Channel ខ្ញុំបាទហើយជាចុងក្រោយសូមជូនពរអស់លោកអ្នកនាងកញ្ញាឲ្យជួបប្រទះតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា